ចាសទូរទស្សន៍អ្នកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានស្ដីពីតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជារបស់យើងវិញម្ដងដោយលោកសេងទៀបប្រធានអង្គការ WWS បានលើកឡើងថាតំបន់ខ្ពង់រាបភាគខាងកើតនៃប្រទេសកម្ពុជាគឺប្រៀបដូចជាក្របពេជ្រដែលមិនទាន់ឆ្នៃហើយមានសក្តានុពលក្នុងការទាក់ទាញភ្ញៀវទេសចរឲ្យមកស្នាក់នៅក្នុងប្រទេសកម្ពុជារបស់យើងកាន់តែយូរថ្ងៃថែមទៀត លោកសេងទៀបប្រធានអង្គការWWF បានប្រៀបធៀបដែនជំរកសត្វព្រៃស្រែពងដូចជាក្របពេជ្រមិនទាន់ឆ្នៃសម្រាប់វិស័យទេសចរធម្មជាតិដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសឲ្យមកស្នាក់នៅយូរថ្ងៃបន្ទាប់មកទេសនាប្រាង្គប្រាសាទបុរាណនានានៅខេត្តសៀមរាបហើយបន្តទេសនាតំបន់ព្រៃធម្មជាតិដែលសម្បូរសត្វព្រៃទៀតការប្រៀបធៀបបែបនេះរបស់លោកសេងទៀបបានធ្វើឡើងនៅក្នុងឱកាសដែលរួមដំណើរជាមួយលោកនាយភេត្រារដ្ឋលេខាធិការនិងជាមន្ត្រីនា
ទីនោះមិនទាន់មានការរៀបចំឲ្យខ្លាចជាកន្លែងទេសចរនៅឡើយក្តីតែទិសដៅក្រសួងទេសចរនិងអង្គការដៃគូបានសម្លឹងឃើញសក្តានុពលជាច្រើននៅក្នុងតំបន់ការពារធម្មជាតិដ៏ធំនេះត្រង់ចំណុចនេះលោកសេងទៀបានឲ្យដឹងទៀតថាកាលណាតេទៀងភ្នៅទេសចរឲ្យមកទេសនានៅតំបន់ដែនចម្រុកសត្វដែលត្រូវរៀបចំតាមស្តង់ដានោះវានឹងបង្កើតឱកាសការងារជូនប្រជាពលរដ្ឋខ្មែរដែលរស់នៅតាមតំបន់អភិរក្សធនធានធម្មជាតិនោះវានឹងក្លាយជាប្រភពចំណូលបន
ពីដែនជំរកសត្វព្រៃស្រែពកឲ្យបានល្អជាមុនសិននឹងឈានទៅកឹកគូ ការចិញ្ចឹមដំបន់នេះត្រូវហាមឃាត់លើកលែងតែមន្ត្រីរដ្ឋបាលការពារនិងអភិរក្សធម្មជាតិដែលមានភារកិច្ចនិងអ្នកសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រធម្មជាតិក្នុងគោលបំណងការពារអភិរក្សធម្មជាតិជីវៈចម្រុះនិងបរិស្ថានដែលត្រូវបានការអនុញ្ញាតពីមុនពីក្រសួងបរិស្ថាននិងអង្គការដៃគូកំពុងខិតខំថែរក្សាធនធានធម្មជាតិនៅដែនជំរកសត្វព្រៃស្រែពកឲ្យបានល្អជាមុនសិននិងឈានទៅកឹកគូដល់ការបង្កើតជាកន្លែងទេសចរណ៍លោកនាយភេត្
ព្រៃស្រែពងមានវត្តមានសត្វមួយចំនួនដូចជាសត្វខ្ទីងខ្លារខិនដំរីឆ្លុះប្រើសជ្រូកព្រៃមន់ព្រៃស្វាកងោកនិងប្រភេទសត្វផ្សេងៗទៀតនិងមានអនុផលព្រៃឈើផ្សេងៗដូចជាផ្សិតបន្លែផ្លែឈើផ្សេងៗដែលប្រជាពលរដ្ឋនៅក្នុងតំបន់ការពារដែនជម្រកសត្វព្រៃស្រែពងនេះអាចអាស្រ័យផលបានជារៀងរាល់ឆ្នាំ